ណាបង អ្នកគ្រូចាក់ចូលទៅហេឥឡូវទឹកស្អាតទៀតអត់មិនបានអត់ស្អាត ចាក់មកទេចូលហើយ ចាតែស្អីយើងចាក់ម្ទេសចូលត្រូវអត់វាធ្វើឲ្យទឹកហ្នឹងទៅជាទឹកដែលលែងស្អាតហើយវាកខ្វក់ហើយត្រូវអត់ចាឥឡូវយើងមើល លឺលយ ចាអញ្ចឹងពេលដែលអ្នកគ្រូចាក់សាប៊ូចូលទៅ គេជាប់ មិន គេជាប់តកួន ចា គេជាប់តកួនចាក់ចូលទៅក្បាល វាបានញែកអាកតិចកតិចហ្នឹងចេញត្រូវអត់ចាញែកកតិចកតិចហ្នឹងទៅចេញសងខាងធ្វើឲ្យកដាល ថតទុកថតទុក នេះទឹកទឹកទឹក ឥឡូវឃើញអត់ គីមី ឃើញអាកតិចកតិចហ្នឹងវាចេញទៅខាងក្រៅទៀនជុំវិញទឹកហ្នឹងក៏ថ្លាកដាលចា អូគ្រូគី ខេឥឡូវអ្នកគ្រូសួរនៅពេលដែលយើងមើលការពិសោធន៍មួយនេះហើយបងអូនគិតថាមិនដែរ សាហាវ ទីសាហាវអូ សាហាវពុក ចា អីមក ចា មកនេះ